ណាត់មកភាពនឹងលើកយកអំពីរបស់ដែលឆ្ងាយពីគ្នាញាតិញោមពុទ្ធបរិស័ទប្រហែលជាមានការឆ្ងល់ហេតុនេះបានជាត្រូវលើកយកមកអំពីការដែលឆ្ងាយពីគ្នាយើងធ្លាប់តែជិះយន្តហោះពីស្រុកខ្មែរទៅអាមេរិកថាឆ្ងាយឬក៏ពីអាមេរិកមកខ្មែរក៏ឆ្ងាយឬក៏ពីខ្មែរទៅប្រទេសនានាផ្សេងផ្សេងហ្នឹងក៏ថាឆ្ងាយនឹងទៅតែជិះយន្តហោះបានទៅដល់តែហេតុអីបានជាអាត្មាភាពនឹងលើកយកអំពីឆ្ងាយដែរនៅក្នុងពុទ្ធសាសនាលោកសំដែងថាឆ្ងាយវាមាន4យ៉ាងណា4យ៉ាងហ្នឹងទី1គឺថាហ្នឹងផែនដីនិងមេឃគឺជារបស់ឆ្ងាយណាហើយទី2ណាសមុទ្រពីខាងត្រើយនាយទៅខាងត្រើយអោយក៏ជារបស់ឆ្ងាយហើយទី3ព្រះអាទិត្យតារាវិណាសអស់ស្ដងគត់ទៅវិញក៏ជារបស់ឆ្ងាយដល់ទី4នេះគឺថាធัวសពបរោះនិងធัวរបស់សពបរោះគឺជារបស់ឆ្ងាយក្រៃលែឆ្ងាយចឹងណាអញ្ចឹងទាំង4ចំណុចនេះដែលញាតិញោមពុទ្ធបរិស័ទកណ្ដាគុណចាស់គ្រប់អង្គបានសិក្សាអំពីការឆ្ងាយហ្នឹងគឺយ៉ាងម៉េចបងលោកសំដែងថាផែនដីនិងមេឃហ្នឹងគឺជារបស់ឆ្ងាយហ្នឹងហើយដែលយើងមើលទៅគឺថាមានតែលំហអាកាសអញ្ចឹងយើងមើលទៅឆ្ងាយសែនឆ្ងាយណាហើយដល់ពេលសមុទ្រហ្នឹងពីខាងត្រើយនីទៅខាងត្រើយអាយគឺថាជារបស់ឆ្ងាយដែរបងហ្នឹងហើយយើងញោមទៅសមុទ្រទៅតាមឆ្នេរទៅហើយទៅសំឡឹងមើលអត់ឃើញត្រោយនេះត្រោយអាយដែលទៅនេះទេគឺថាវាធំរហោរហេវមិនដឹងជាប្រមាណនឹងចម្ងាយទៅបោះហ្នឹងហើយអញ្ចឹងដូចជាសមុទ្រធំធំសមុទ្រត្រឡងតិចអីហ្នឹងគឺថាធំធំហ៎អញ្ចឹងគឺថាឆ្ងាយហ្នឹងជារបស់តានឆ្ងាយដល់ពេលព្រះអាទិត្យហ្នឹងគឺថារះពីណាអស់ស្ដងគត់ទៅវិញក៏ជារបស់ដែលឆ្ងាយដែរណាហ្នឹងគឺជាការប្រៀបធៀបអា3ចំណុចហ្នឹងប៉ុន្តែលោកលើកយកអំពីខ្លឹមសារដែលសំខាន់គឺថាធម៌របស់សពបរោះនឹងអសពបរោះនឹងគឺឆ្ងាយសែនឆ្ងាយបាទឃើញទេនឹងឆ្ងាយយ៉ាងម៉េចគឺថាការប្រព្រឹត្តប្រតិបត្តិធម៌នឹងសម្រាប់សពបរោះនឹងចូលចិត្តធ្វើនៅអ្វីដែលជាការប្រព្រឹត្តទៅតាមធម៌ល្អហ្នឹងហើយមិនបានប្រព្រឹត្តនៅធម៌អាក្រក់នោះទេណាធ្វើអ្វីៗគឺថាបំណងចង់បាននៅសេចក្តីសុខហើយខ្លួនឯងនិងអ្នកដតីហើយធ្វើទៅគឺថាជាអ្នកប្រតិបត្តិទៅតាមធម៌ដល់ត្រឹមត្រូវធ្វើនៅសេចក្តីល្អបើនិយាយរួមថាមនុស្សល្អមនុស្សល្អហ្នឹងគឺថាចូលចិត្តធ្វើនៅអំពើអ្វីដែលជាល្អល្អរីឯអសប្បុរសវិញគឺជាមនុស្សដែលប្រព្រឹត្តធម៌មិនល្អអញ្ចឹងវាឆ្ងាយពីគ្នាប្រៀបដូចជាទឹកហើយនឹងប្រេងអញ្ចឹងវាមិនអាចចូលគ្នាបានទេញាតិញោមពុទ្ធបរិស័ទអាចសង្កេតមើលបានថាឆ្ងាយយ៉ាងម៉េចគឺឆ្ងាយអញ្ចឹងបងនឹងគេថាប្រតិបត្តិនឹងវាផ្សេងគ្នាអ្នកខ្លះចូលចិត្តធ្វើបន់ធ្វើកុសលអីទៅគេប្រវល់ទៅក៏នាំគ្នាទៅធ្វើទៅនឹងដែរជាចំណាយសេចក្តីល្អហ្នឹងគឺជាដំណើរនៃការប្រព្រឹត្តទៅរបស់សពរស់ហ្នឹងវាខុសគ្នាអំពីពួកអសពរស់គឺថាធ្វើអំពើល្អធ្វើសេចក្តីល្អមិនចង់ទេចង់តែធ្វើនៅអំពើបាបអំពើអកុសលផ្សេងផ្សេងហ្នឹងគឺប្រព្រឹត្តវាខុសឆ្ងាយពីគ្នាហ្នឹងអញ្ចឹងវាដាច់ដោយឡែកពីគ្នាហ្នឹងនឹងដែលថាសពបរោះនិងអសពបរោះហ្នឹងគឺថាសពបរោះចូលចិត្តប្រព្រឹត្តនៅធម៌ល្អល្អធ្វើនៅអំពើល្អនឹងដែលជាសំខាន់នឹងសម្រាប់ជីវិតរីឯអសពបរោះវិញច
ូលចិត្តប្រព្រឹត្តធ្វើនៅអំពើអាក្រក់កាប់សម្លាប់លួចប្លន់អ្នកដទៃភូតភោកុហកបោកប្រាស់យ៉ាងម៉េចឲ្យតែបានគឺថាជាអសប្បុរសហ្នឹងហើយនឹងប្រព្រឹត្តទៅមិនល្អបើរីឯសប្បុរសវិញប្រព្រឹត្តនៅធម៌ហ្នឹងគឺថាល្អមិនសម្លាប់មិនលួចប្លន់មិនធ្វើຕົកតោសទរណកម្មឬក៏លួចប្លន់ភូតភោកុហកណានាទេគឺសប្បុរសហ្នឹងចូលចិត្តប្រព្រឹត្តនៅអ្វីដែលជាល្អល្អសម្រាប់ជីវិតអញ្ចឹងវាដាច់ដោយឡែកពីគ្នាអញ្ចឹងណាព្រោះអញ្ចឹងលោកសំដែងថាឆ្ងាយក្រៃលែងសែនឆ្ងាយហ៎អញ្ចឹងមេឃនិងផែនដីជារបស់ឆ្ងាយនឹងហើយសមុទ្រពីខាងត្រើយនេះខាងត្រើយឯហ្នឹងក៏ជារបស់ឆ្ងាយនឹងហើយព្រះអាទិត្យដែលរះពីណាអស់ស្ដងគាត់ទៅវិញក៏ឆ្ងាយរីឯចំណុចទី4សពវរៈអ្នកធម៌របស់សពវរៈនិងអសពវរៈហ្នឹងឆ្ងាយក្រៃលែងឆ្ងាយទៀតនឹងសមាភិបលើកយកមកប៉ុណ្ណឹងបានជាធម្មទាននឹងបានប្រគេននឹងចាត់ជូនញាតិញោមពុទ្ធបរិស័ទណាសូមអនុមោទនា